មនុស្សគ្រប់រូបតែងតែចង់បានភាពជោគជ័យនៅក្នុងជីវិតមិនថាតែជីវិតនៅក្នុងការងារឬក៏ជីវិតនៅក្នុងក្រុមគ្រួសាររបស់គេទេគេម្នាក់ម្នាក់ខិតខំប្រឹងប្រែងរៀនសូត្រនិងខិតខំប្រឹងប្រែងបង្ហាញពីសមត្ថភាពរបស់គេដើម្បីឲ្យចៅហ្វាយនាយមើលឃើញពីលទ្ធផលការងាររបស់ពួកគេនិងដើម្បីផ្ដល់ឱកាសការងារដែលល្អល្អបន្តទៀតប៉ុន្តែអ្នកដឹកនាំមួយចំនួនមិនបានចាប់អារម្មណ៍ទៅលើកត្តាមួយចំនួនដែលគាត់កំពុងតែអនុវត្តឬធ្វើសកម្មភាពជារៀងរាល់ថ្ងៃតាមពិតមានកត្តាមិនត្រឹមត្រូវជាច្រើនដែលអ្នកដឹកនាំមើលរំលងប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយកកត្តាមិនត្រឹមត្រូវទាំង7យ៉ាងដែលអ្នកដឹកនាំគួរតែជៀសវាងតើកត្តាមិនត្រឹមត្រូវទាំង7យ៉ាងនោះមានអ្វីខ្លះកត្តាទី1មិនត្រូវមើលងាយបុគ្គលិកថ្នាក់ក្រោមថាជាមនុស្សល្ងង់ឬក៏ជាមនុស្សភ្លីភ្លើឡើយជាការពិតណាស់គ្មានមនុស្សណាម្នាក់ដែលចង់ឲ្យគេមកមើលងាយខ្លួនទេទោះក្នុងរូបភាពបែបណាក៏ដោយមនុស្សត្រូវការការឲ្យតម្លៃនិងការទទួលស្គាល់តម្លៃភាពជាមនុស្សទោះខ្លួនរៀនសូត្របានតិចតួចជាងអ្នកគ្រប់គ្រងក៏ដោយអ្នកសាកិតលើមើលថាតើអ្នកចេះគ្រប់ដប់ដែរឬទេមនុស្សមិនចេះគ្រប់ដប់ទេមនុស្សត្រូវការរៀនសូត្របន្ថែមដើម្បីឲ្យដំណើរការការងារបានល្អក្នុងអត្តន័យនេះមានន័យថាក្នុងនាមអ្នកជាអ្នកដឹកនាំអ្នកត្រូវបង្រៀនគេទាំងនោះមិនមែនគ្រាន់តែយកគេមកធ្វើការហើយមិនបង្រៀនគេផងបែរជានិយាយថាគេល្ងង់ត្រឡប់មកវិញវាជាកំហុសរបស់យើងដែលយើងជាអ្នកគ្រប់គ្រងគាត់មិនបានបង្រៀនគាត់កត្តាទី2មិនត្រូវនិយាយបន្ទោសបុគ្គលិកនៅក្នុងអង្គប្រជុំបុគ្គលិកដទៃឬទីសាធារណៈនៅក្នុងការប្រជុំនីមួយៗសត្វតែមានបុគ្គលិកជាច្រើនចូលរួមប្រជុំយ៉ាងណាមិញការបន្ទោសបុគ្គលិកនៅក្នុងអង្គប្រជុំទោះបីជារឿងនោះតូចឬធំក៏ដោយឬគ្មានពេលនិយាយជាមួយបុគ្គលិកមានតែពេលប្រជុំក៏ដោយអ្នកត្រូវតែឆ្លៀតពេលនិយាយជាមួយគាត់តែ2នាក់ព្រោះការស្ដីបន្ទោសបុគ្គលិកនៅក្នុងអង្គប្រជុំក្នុងចំណោមបុគ្គលិកដទៃឬទីសាធារណៈធ្វើឲ្យគាត់មិនសប្បាយចិត្តជាមួយយើងទេម្យ៉ាងទៀតវាធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់ខ្មាស់គេជាខ្លាំងជាពិសេសអ្នកដឹកនាំត្រូវតែប្រយ័ត្នត្រង់ចំណុចនេះព្រោះមានអ្នកដឹកនាំមួយចំនួនភ្លេចខ្លួនតែងតែធ្វើដូចនេះដោយមិនបានចាប់អារម្មណ៍កត្តាទី3មិនត្រូវញុយញងបុគ្គលិកថ្នាក់ក្រោមឲ្យឆ្លោះគ្នាឡើយការញុយញងបុគ្គលិកថ្នាក់ក្រោមជាបញ្ហាមួយដែលអ្នកជាអ្នកដឹកនាំកំពុងតែបង្កបញ្ហាឲ្យបុគ្គលិកថ្នាក់ក្រោមមើលមុខគ្នាមិនត្រូវឬអាចឈានទៅដល់ការឆ្លោះគ្នានៅក្នុងក្រុមការងាររបស់គាត់ផ្ទាល់ប្រសិនបើមានបញ្ហានេះកើតឡើងអ្នកដែលខាត់បងពិតប្រកបគឺជារួមអ្នកព្រោះអ្នកជាអ្នកដឹកនាំរបស់គាត់ហើយអ្នកបានបង្កបញ្ហាឲ្យគាត់ឆ្លោះគ្នាហើយមិនអាចបំពេញការងារជាក្រុមបានល្អហើយលទ្ធផលការងាររបស់គាត់ធ្លាក់ចុះនោះលទ្ធផលការងាររបស់អ្នកក៏ធ្លាក់ចុះដែរក្នុងនាមអ្នកជាអ្នកដឹកនាំព័ត៌មានដែលអ្នកគិតថាសំខាន់ហើយមិនអាចប្រាប់គាត់បានគួរតែលាក់វាទៅដើម្បីឲ្យគាត់ធ្វើការងារជាមួយគ្នាបានល្អកត្តាទី4មិនត្រូវបំបិតសិទ្ធិបុគ្គលិកនៅក្នុងការបញ្ចេញមតិយោបល់មនុស្សម្នាក់ៗសុទ្ធតែមានគំនិតល្អរៀងៗខ្លួនដែលយើងជាអ្នកដឹកនាំគួរតែស្ដាប់មិនថាតែគំនិតនោះជាគំនិតល្អឬក៏ជាគំនិតអាក្រក់ទេតែវាជាគំនិតមួយដែលអាចជួយឲ្យយើងជាមេដឹកនាំអាចយកវាទៅអភិវឌ្ឍខ្លួនឯងបានល្អគ្មានអ្វីដែលល្អក្រៅពីការរៀនសូត្រពីអ្នកដទៃដែលនៅជុំវិញខ្លួនយើងទេកត្តាទី5មិនត្រូវសន្យាអ្វីមួយដែលមិនច្បាស់លាស់ជាមួយបុគ្គលិកអ្នកដឹកនាំមិនគួរសន្យាជាមួយបុគ្គលិកទេព្រោះរាល់ការសន្យាតែងតែមានការរងចាំការសន្យាមួយចំនួនធ្វើឲ្យអ្នកដឹកនាំបាត់បង់ភាពជាអ្នកដឹកនាំព្រោះការសន្យាទាំងនោះមិនបានសម្រេចបានតាមការសន្យារបស់អ្នកដឹកនាំឧទាហរណ៍ប្អូនខិតខំប្រឹងប្រែងធ្វើការទៅបងនឹងដំឡើងតំណែងអូនជាប្រធាននៅ6ខែខាងមុខនេះរយៈពេល6ខែក្រោយមកអ្នកមិនមានតំណែងណាមួយប្រគល់ឲ្យបុគ្គលិក
នោះបុគ្គលិកនឹងគិតថាអ្នកសន្យាតែអ្នកធ្វើមិនបានសន្យាពេលខ្លះបុគ្គលិកមិនឲ្យតម្លៃយើងទេហើយវាក៏ជាមូលហេតុដែលធ្វើឲ្យបុគ្គលិកបាក់ទឹកចិត្តព្រោះតែជាការសន្យាខ្ចោលរបស់មេដឹកនាំកត្តាទី6មិនត្រូវតាមតែចាប់កំហុសរបស់បុគ្គលិកដោយមិនបានមើលឃើញពីកំហុសរបស់ខ្លួនឯងអ្នកដឹកនាំមួយចំនួនគាត់មិនបានរៀបចំប្រព័ន្ធការងាររបស់គាត់ឲ្យបានល្អទេដើម្បីតាមដានពីដំណើរការងាររបស់បុគ្គលិកនីមួយៗគាត់បែរជាតាមតែចាប់កំហុសរបស់បុគ្គលិកគាត់ថាតើបុគ្គលិករបស់គាត់បំពេញការងារដែរឬក៏អត់ការធ្វើបែបនេះមិនខុសអីពីការរកកំហុសរបស់បុគ្គលិកដើម្បីបញ្ឈប់ការងាររបស់បុគ្គលិកខ្លួនឯងម្យ៉ាងទៀតបុគ្គលិកខ្លួនឯងផ្ទាល់ក៏មានអារម្មណ៍ថាខ្លួនកំពុងតែទទួលរងសម្ពាធហើយខ្លួនកំពុងតែបម្រើការងារទាំងភ័យខ្លាចយូរយូរទៅបុគ្គលិកមិនមានការអភិវឌ្ឍការងារក៏មិនមានដំណើរការទៅមុខដែរកត្តាទី7មិនត្រូវរំលឹកកំហុសដដែលរបស់បុគ្គលិកមកស្ដីបន្ទោសនៅរឿងដដែលកំហុសគឺជាការរៀនសូត្រសម្រាប់បុគ្គលិកព្រោះមនុស្សក្នុងលោកតែងតែមានកំហុសឆ្គងគ្រប់គ្នាគ្មាននរណាម្នាក់ធ្វើល្អគ្រប់យ៉ាងទេយ៉ាងណាមិញកុំឲ្យតែបុគ្គលិកមានកំហុសហើយមិនព្រមរៀនសូត្រពីវាការរំលឹកកំហុសដដែលរបស់បុគ្គលិកដើម្បីបន្ទោសបុគ្គលិកនឹងបាក់ទឹកចិត្តព្រោះគាត់យល់ថាគាត់ខុសមិនមានអ្នកដឹកនាំបង្រៀននិងបង្ហាត់បង្ហាញគាត់ទេមានតែចាំរំលឹកកំហុសរបស់គាត់ហើយបន្ទោសគាត់ការលើកឡើងនូវកំហុសដដែលរបស់អ្នកដឹកនាំគឺចង់ឲ្យបុគ្គលិកមានការរៀនសូត្រតែពេលខ្លះវាជាកត្តាមួយដែលធ្វើឲ្យបុគ្គលិកមានអារម្មណ៍ថាគួរឲ្យធុញទ្រាន់ព្រោះបុគ្គលិកមួយចំនួនគាត់មិនចូលចិត្តនិងមិនបើកចំហនៅក្នុងការរៀនសូត្រទាំងអស់ទេក្នុងនាមអ្នកជាអ្នកដឹកនាំអ្នកត្រូវតែយល់អំពីបុគ្គលិករបស់ខ្លួន។